allez-vous បងប្អូនសុខសប្បាយទេថ្ងៃនេះយើងរៀនអំពីកិរិយាសព្ទ les verbes ទី1កិរិយាសព្ទដូចតាមពេលវេលាយើងនិយាយអំពីម្សិលមិញគឺអតីតកាលអ្វីដែលកន្លងផុតបារាំងហៅថា le passé បច្ចុប្បន្នកាលគឺក្នុងពេលឥឡូវនេះយើងកំពុងតែធ្វើគេហៅថា le présent ពេលយើងនិយាយអំពីស្អែកគឺជាអនាគតកាលគឺអ្វីដែលមិនទាន់មកដល់យើងហៅថា le futur បីវេលានេះគឺសំខាន់ក្នុងការផ្លាស់ប្ដូរកិរិយាសព្ទបារាំងហៅថា la conjugaison ហើយទី2កិរិយាសព្ទក៏ផ្លាស់ប្ដូរតាមសព្វនាមរបស់យើងដែរអញ្ចឹងសូមឲ្យបងប្អូនរៀនឲ្យស្គាល់សព្វនាមខ្លួនសិនក្នុងវីដេអូដែលខ្ញុំបានចេញលើកមុនឈ្មោះ les pronoms personnels sujets សព្វនាមខ្លួនមុននឹងមើលវីដេអូនេះដូច្នេះថ្ងៃនេះយើងរៀនអំពីការផ្លាស់ប្ដូរកិរិយាសព្ទសំខាន់ពីរគឺ la conjugaison du verbe être et avoir les verbes être និង avoir គឺកិរិយាសព្ទជំនួយហើយក៏សំខាន់ក្នុងការនិយាយនិងសិក្សាភាសាបារាំងដែរក្នុងការរៀនសូត្រភាសាបារាំងបងប្អូនអាចឮគេនិយាយអំពី auxiliaire être et auxiliaire avoir គឺកិរិយាសព្ទជំនួយអញ្ចឹងយើងចាប់ផ្ដើមរៀនអំពីបច្ចុប្បន្នកាល le présent និងអនាគតកាល le futur របស់ le verbe être និង le verbe avoir le verbe être au présent បច្ចុប្បន្នកាលរបស់ verbe être je suis tu es il est elle est on est nous sommes vous êtes ils sont elles sont le verbe avoir au présent បច្ចុប្បន្នកាលរបស់ verbe avoir j'ai tu as il a elle a on a nous avons vous avez ils ont elles ont le futur du verbe être អនាគតកាលរបស់ verbe être je serai tu seras il sera elle sera on sera nous serons vous serez ils seront le futur du verbe avoir j'aurai tu auras il aura elle aura on aura nous aurons vous aurez ils auront elles auront ចឹងបងប្អូនអាចចាប់ផ្លឹកថាសម្រាប់អនាគតកាល les verbes au futur ចុង verbe គឺដូចគ្នារហូត le verbe être ភាគច្រើនយើងប្រើតាមស្ថានភាពរស់នៅឧទាហរណ៍ខ្ញុំឈឺ je suis malade ស្ថានភាពទីកន្លែងឧទាហរណ៍ខ្ញុំមកដល់ je suis arrivé ស្ថានភាពពេលវេលានិងកលៈទេសៈឧទាហរណ៍ម៉ោង 8 ល្ងាចហើយ il est 20 heures le verbe avoir ភាគច្រើនមានន័យថាមានឬបានឧទាហរណ៍ខ្ញុំមានឡានមួយ j'ai une voiture
យើងក៏ប្រើ le verbe avoir តាមស្ថានភាពខ្លះដែរដូចខ្ញុំឃ្លាន j'ai faim ឥឡូវនេះយើងនិយាយអំពីអតីតកាលពេលវេលាដែលហួសទៅបារាំងមានពីរប្រភេទ l'imparfait និង le passé composé. L'imparfait du verbe être. J'étais, tu étais, il était, elle était, on était, nous étions, vous étiez, ils étaient. L'imparfait du verbe avoir. J'avais, tu avais, il avait, elle avait, on avait, nous avions, vous aviez, ils avaient. ពេលយើងប្រើ imparfait ចុង verbe ដូចគ្នាទាំងអស់ឥឡូវនេះយើងរៀនអំពី le passé composé du verbe être ជាមួយ passé composé យើងត្រូវប្រើ auxiliaire être ឬ auxiliaire avoir កិរិយាសព្ទជំនួយ être ឬកិរិយាសព្ទជំនួយ avoir ចំពោះ le verbe être យើងប្រើកិរិយាសព្ទជំនួយ avoir ដូច្នេះយើងប្រើបច្ចុប្បន្នកាលរបស់ verbe avoir J'ai été, tu as été, il a été, elle a été, on a été, nous avons été, vous avez été, ils ont été, elles ont été. Le passé composéរបស់ verbe avoir ក៏ប្រើកិរិយាសព្ទជំនួយ avoir ដែរ J'ai eu, tu as eu, il a eu, elle a eu, on a eu, nous avons eu, vous avez eu, ils ont eu. L'imparfait យើងប្រើក្នុងការពិពណ៌នារឿងមួយនិយាយអំពីទម្លាប់ហើយនឹងសកម្មភាពដែលកំពុងតែកន្លងហួសទៅឧទាហរណ៍ពីមុនខ្ញុំមានឆ្មា2 Avant j'avais 2 chats Le passé composé គឺនិយាយអំពីរឿងចប់ក្នុងមួយឃ្លាច្បាស់លាស់និងពេញលេញឧទាហរណ៍ម្សិលមិញខ្ញុំបានឈឺពោះ Hier j'ai eu mal au ventre La conjugaison របស់បារាំងមិនមានតែ4ទេប៉ុន្តែសំខាន់គឺ4នេះសម្រាប់និយាយសន្ទនាជាមួយអ្នកដទៃសូមឲ្យបងប្អូនទន្ទឹងចាំអរគុណបងប្អូនទាំងអស់គ្នាបានមើលវីដេអូរបស់នាងខ្ញុំសូមបងប្អូនឲ្យជួយ subscribe ម្នាក់មួយហើយនឹងជួយ share like ហើយនឹង comment ប្រាប់ខ្ញុំផងបើបងប្អូនពេញចិត្តវីដេអូនាងខ្ញុំអរគុណច្រើនពេលក្រោយយើងនឹងជួបគ្នាÀ bientôt